អរគុណចាសសូមរងលេងទាំងអស់គ្នាផងដែរអរគុណ Oh, there are they, green
ជីវិតមានខ្លឹមសារស្នេហ៍យើងបានសុខរីករាយអមីខកខ្វាយក្នុងអោរាតែក៏មិនអាចជាផុតនៅស្នេហ៍ប្រប្រាសសាវាគេលែងអាណិតគេលែងអាសូគេលែងត្រូវការស្អប់ជីវិតលែងមានចិត្តចង់រស់នៅក្នុងលោកាព្រោះតែស្នេហ៍ចិត្តឫសាមិនតែត្រូវជីវិតអត់ផុតចូលគុំទៅក្លីឲ្យសោះចិត្តទុកថាស្នេហ៍មិនស្មោះនៅភពសុបិនទៅចុះគុំនៅអាឡៃអាឡោះស្រណោះស្រណោរណោណាជីវ៉ា ទឹកធ្វើចិត្តឲ្យហោមទឹកសំជាអ្នកក្លាហានបំមកគេតាមរំខានរំលោភបំពានញ៉ាំញីដល់ក្តីសុខសែនសានអ្នកណាក៏ចង់បានល្អអ្នកណាក៏ចង់បានសុខចង់បានស្រណុកទៅតែគ្នាស្នេហ៍ផ្លាត់ទៅតែផ្លាចោលបំមកតាមលោកតាមចំពីយកស្នេហ៍ថ្មីមកជំនួសប្រត្រូវមានចិត្តភក្តីក៏មានចិត្តព្រៀនអប្រិយធ្វើបាបទៅស្រីឲ្យកាត់ទុករីងរៃគ្មានត្រាប់ប្រណីស្រីស្រីមិនអាចស៊ូទ្រាំបានឡើយ អស់ចាណាស់បងប្អូនយុគនេះលោកវថាមិនតែចឹងទៅមិនតែមកតលេទឹកគូតមន់ចាថាបងប្អូនណាយុគនេះមនុស្សស្វាលោកវថាចេះរ៉ែបងប្អូនព្រោះអត់ពេញចិត្តអត់តែដៃជួយតារាជួយទៅពីរួយសំងេនេះវត្តមានតារាជំនាញទៅពីររូបផ្ដល់ភាពសុបាយនេះទៅដល់បងប្អូនទាំងអស់គ្នាតែពេកមានអារម្មណ៍ថាពួកគាត់ពេលជាង ពីបត់ចូលគ្នាពីចូលគ្នាមានអារម្មណ៍ថាគាត់ញ៉ាំគ្នាណាតែគាត់មិនមែនទេគាត់ទៅសម្លេងហ្វីតហ្វីតហ្នឹងភាសាគេទេចាអានេះមកដល់រួមសម្លេងតែមួយណាអូចាតិចតដល់មែនតើអូខេមានអារម្មណ៍មិនដែរពីបងប្អូនយើងតែកដៃច្រើនជួយចាភាក់បាទកាន់តែពិសេសសម្រាប់ខ្ញុំចានាំមួយយប់ផងតែបងប្អូននៅតែមានសម្រាប់គាត់ត្រូវតាមមើលដល់យប់ដែរចាមិនធម្មតាទេ ចានេះខ្ញុំមានអីទេមានតែអរគុណដល់ពុកម៉ែបងប្អូននៅទីនេះក៏ជាដូចតាមគេអធិដ្ឋានបាទគ្រប់គ្រងដល់យើងខ្ញុំទាំងពីរអ្នកក៏ដូចជាសិល្បៈដតីទៀតហើយសូមជូនពរដល់ពុកម៉ែបងប្អូនសូមជួយប្រទេសតែសំណាងល្អសុខភាពល្អរត់ទទួលទានមានបានផងដែរចាអរគុណលោកថាបរិសុខាចាសូមអរគុណដល់វត្តមានរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាបាទរងចាំទស្សនាកម្មវិធីរបស់យើងបាទ ទោះបីជាយប់បន្តិចទេប៉ុន្តែគាត់នៅរងចាំបន្តកម្លាំងចិត្តលើកទឹកចិត្តដល់យើងមិនខំភ័យបើថាយើងទៅទោះបីជាមានព្យុះមានភ្លៀងមិនដែរមានខំភ័យមានខំមិនមានយើងបាទចា
មានអីទៀតចាគាត់នៅតែផ្ដល់នូវស្នាមញញឹមក៏ដូចជាកម្លាំងចិត្តដល់យើងខ្ញុំទាំងអស់គ្នាហើយសូមអរគុណដល់ស្នេហ៍ទទួលហងមី HD TV ដែលតែងតែផ្ដល់កិត្តិយសដល់ខ្ញុំបានក៏ដូចជាកញ្ញាចំណាសុភ័ក្រតែងតែចូលរួមបាទគ្រប់កម្មវិធីផងដែរអរគុណចាអរគុណសម្រាប់វត្តមានតារាជំនាញទាំងពីររូបចូលរួមជាមួយនឹងកម្មវិធីនៅក្នុងថ្ងៃនេះផ្ដល់ភាពសប្បាយរីករាយជូនដល់បងប្អូនទាំងអស់គ្នានៅលើក្រោយយើងនឹងជួបគ្នាជាបន្តទៀតបាទអរគុណព្រៃបន្ទូទស្សនជនវគ្គនេះលោកអ្នកបានជួយជាមួយតារាជំនាញដ៏ល្បីរបស់យើងពីរឌួងវគ្គបន្តលោកអ្នកបានជួយជាមួយនឹងកំពូលតារាជំនាញពេជ្រសាភីពេលនេះកម្មវិធីអញ្ញាសម្រាប់មួយ